ក្លៀនហូបកង្កែបបោកស្រុកបារាំងក៏មានលក់កង្កែបដែរគ្រាន់តែថាកង្កែបគឺគេដាក់បង្កកហើយមានតែផ្លូវអត់មានពោះសម្រាប់យើងយកគ្រឿងទេចឹងហើយមានតែឆ្នៃយកស្លាប់មាន់យកមកជំនួសកង្កែបបោកតែរសជាតិក៏មិនអន់ជាងកង្កែបបោកដែរបងប្អូនខ្លះគាត់ចូលចិត្តហូបស្លាប់មាន់បោកជាងកង្កែបបោកផងហើយចំពោះស្លាប់មាន់ដែលយើងត្រូវយកមកធ្វើជាស្លាប់មាន់បោកគឺយើងអត់យកខាងគល់ទេគឺយើងយកតែកណ្ដាលហើយនឹងចុងពេលដែលខ្ញុំរៀបចំស្លាប់មាន់រួចហើយយើងយកមកលាងទឹកសម្អាតមានបងប្អូនខ្លះគាត់ថាបើសិនជាយើងយកសាច់មកលាងទឹកអញ្ចឹងធ្វើឲ្យសាច់មានមេរោគតែសម្រាប់ខ្ញុំគឺខ្ញុំលាងតែខ្ញុំលាងតាមសាច់ខ្ញុំមើលតាមសភាពសាច់ដែរសាច់ណាដែលយើងត្រូវលាងសាច់ណាដែលយើងអត់លាងឥឡូវនេះយើងមកប្រឡត់ឆ្អឹងមាន់វិញគឺថាយើងជាខាងលើតិចទៅបន្ទាប់មកយើងចាប់ទាញហើយយើងរុញអញ្ចឹងមកបន្ទាប់មកយើងកាច់ចេញគឺថាងាយស្រួលមែនតើបងប្អូនរបៀបដកស្លាប់មាន់ណាយើងគ្រាន់តែរុញហើយយើងដកអញ្ចឹងមកនេះគឺថាស្រួលមែនតើបងប្អូនបន្ទាប់មកយើងមានប្រឡោះសម្រាប់យកគ្រឿងហើយបន្ទាប់ពីដកឆ្អឹងមាន់រួចអស់ហើយឥឡូវនេះយើងមកដាក់គ្រឿងខ្ញុំដាក់ទឹកស៊ីអ៊ីវ1ស្លាបព្រាបាយប្រេងខ្យង1ស្លាបព្រាបាយហើយនឹងប្រេងល្ង1ស្លាបព្រាបាយរួចហើយយើងច្របល់តតែគ្រឿងយើងគឺថាបានចូលសព្វល្អជាមួយនឹងស្លាប់មាន់ហើយយើងទុកចោល10នាទីទៅ1ម៉ោងអីទៅឥឡូវយើងមកធ្វើគ្រឿងសម្រាប់ញុកចូលស្លាប់មាន់វិញខ្ញុំមានផ្សិតត្រចៀកកណ្ដុរ10ក្រាមយើងយកមកត្រាំទឹកឲ្យរីកហើយយើងលាងសម្អាតឲ្យស្អាតបន្ទាប់មកខ្ញុំយកមកហាន់ជាសរសៃទូចហើយខ្ញុំមានមីសួរចំនួន20ក្រាមយើងត្រាំទឹកឲ្យរីកហើយខ្ញុំយកមកកាត់ទូចដែរចំពោះសាច់ជ្រូកវិញខ្ញុំមាន220ក្រាមតែសាច់ជ្រូកនេះខ្ញុំកិនហើយដាក់ទូកករៀងនៅទឹកកកបន្តិចខ្ញុំមានគ្រឿងគល់ស្លឹកគ្រៃកិន65ក្រាមទឹកស៊ីអ៊ីវ1ស្លាបព្រាបាយម្សៅស៊ុប1ស្លាបព្រាកាហ្វេអំបិលកន្លះស្លាបព្រាកាហ្វេម្សៅម្ទេស1ស្លាបព្រាកាហ្វេប្រេងខ្យង1ស្លាបព្រាបាយស្ករបន្តិចនិងទឹកត្រី1ស្លាបព្រាកាហ្វេផងដែរបន្ទាប់មកយើងច្របល់គ្រឿងយើងបន្តិចទៅដោយសារតែសាច់ជ្រូកខ្ញុំរៀងនៅទឹកកកអញ្ចឹងហើយខ្ញុំច្របាច់ឲ្យចូលជាតិសិនទើបខ្ញុំដាក់សណ្តែកដី2ស្លាបព្រាបាយទៀតគឺជាសណ្តែកដីដែលយើងលីងហើយយើងបុកឲ្យម៉ត់ទៅក្នុងក្រោយខ្ញុំបន្ថែមម្រេចម៉ត់បន្តិចដោយសារខ្ញុំភ្លេចមិញហ្នឹងបន្ទាប់មកយើងច្របល់គ្រឿងយើងគឺថាឲ្យបានសព្វសាច់ល្អមែនតែនទើបយើងយកមកញុកក្នុងស្លាប់មាន់ខ្ញុំភ្លេចបញ្ជាក់ស្លាប់មាន់ណាពេលដែលខ្ញុំធ្វើហើយដកឆ្អឹងដកអីរួចខ្ញុំថ្លឹងទៅគឺថានៅសល់770ក្រាមពោះសាច់ដែលខ្ញុំលាយធ្វើជាស្នូលនេះគឺថាដាក់ចូលល្មមតែម្ដងជាមួយនឹងស្លាប់មាន់ទាំងអស់ហ្នឹងហើយរសជាតិអីគឺថាល្មមអត់ប្រៃហើយក៏អត់ផ្អែមដែរខ្ញុំដាក់ស្ករតែបន្តិចទេបើបងប្អូនចូលចិត្តរសជាតិអីបងប្អូនអាចបន្ថែមបន្ថយបានពោះស្លាប់មាន់ណាបើបងប្អូនអត់មានពេលបងប្អូនអាចធ្វើហើយយើងប្រឡាក់ហើយយើងទុកចោលទៅពេលដែលយើងចង់ហូបចាំយើងលាយគ្រឿងដាក់ចូលក៏បានដែរយើងញុកចូលឬយើងធ្វើកង្កែបបោកអញ្ចឹងយើងដាក់មកល្មមមើលពោះសាច់ដែលយើងយកមកញុកធ្វើជាស្នូលបងប្អូនអាចប្រើជាសាច់មាន់លាយជាមួយសាច់ជ្រូកខ្លះក៏បានយើងប្រើសាច់ជ្រូកសុទ្ធក៏បានដែរគឺថាកាន់តែឆ្ងាញ់បើសិនជាមានផ្សិតអីបងប្អូនអាចលាយផ្សិតថែមទៀតក៏បានដែរដោយសារតែរដូវនេះគឺអស់ផ្សិតស្រស់បើសិនជារដូវផ្សិតគឺខ្ញុំដាក់ផ្សិតលាយចូលជាមួយគ្រឿងទៀតគឺថាកាន់តែឆ្ងាញ់អាចធ្វើច្រើនណាបងប្អូនអាចដាក់ចូលទៅក្នុងទូកកយើងទុកពេលដែលយើងចង់ហូបហើយយើងគ្រាន់តែយកចេញមកយើងអាំងទៅគឺជាការស្រេចឥឡូវនេះខ្ញុំអាំងខ្លះសម្រាប់ហូបបាយថ្ងៃត្រង់ហើយនឹងនៅខ្លះទៀតគឺខ្ញុំច្រកថង់យើងដាក់មកល្មមដែលយើងហូបមួយពេលមកបន្ទាប់មកខ្ញុំយកខ្យល់ចេញហើយទៅខ្ញុំបិទមាត់ថង់ឲ្យជិតពេលអាំងឆ្អិនមកបងប្អូននិយាយពីថាឈ្ងុយខ្លាំងមែនតែនឆ្ងាញ់បងប្អូនយូរញ៉ាំម្ដងនិយាយពីថាឆ្ងាញ់អរគុណ